បាទជំរាបសួរក៏ដូចជាសួស្តីដល់អ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាវិញហើយនៅក្នុង poster ហ្នឹងផងដែរគឺខ្ញុំនឹងធ្វើពី burger បែបនេះណាអូខេអញ្ចឹងទាំងអស់នេះគឺជាobject ដែលខ្ញុំត្រូវរៀបដើម្បីបង្កើតជា poster មួយបាទតោះអញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នាហើយនេះគឺជាទំហំនៃ poster របស់ខ្ញុំដែលខ្ញុំបានកំណត់យក size ប៉ុណ្ណឹងបាទហើយនេះគឺជា size ណាដែលខ្ញុំបានកំណត់យកទំហំប៉ុណ្ណឹងអូខេអញ្ចឹងទាក់ទងនឹង background poster នេះគឺខ្ញុំនឹងធ្វើចាប់ពី background មុនណាអូខេអញ្ចឹងជំហានដំបូងខ្ញុំសូមធ្វើវាជា background នេះទៅជាពណ៌ខ្មៅខ្ញុំយកពណ៌ខ្មៅបាទអញ្ចឹងទាក់ទងទៅនឹងដាក់ color នេះយើងចុចនៅកន្លែងនេះមកហើយយើងយកពណ៌ខ្មៅមកប៉ុណ្ណឹងហើយចុច OK បាទជំហានបន្ទាប់គឺខ្ញុំត្រូវយករូបនេះមកដាក់នៅខាងក្រោមបាទយើងទាញបែបហ្នឹងមកហើយយើងចុចលើកម្មវិធី Photoshop ហើយយើងមកដល់កន្លែងនេះយើងបន្លែងមកបាទហើយទាញយកមកក្រោមអូខេខ្ញុំយកប៉ុណ្ណឹងហើយជំហានបន្ទាប់គឺខ្ញុំបានន័យថាយើងធ្វើរូបជើងនេះឲ្យវាមានពណ៌រាងកម្ដៅតិចដើម្បីឲ្យវាស៊ីទៅនឹង background របស់យើងអញ្ចឹងណាអញ្ចឹងដើម្បីធ្វើបែបហ្នឹងបាននេះយើងអាចចូលមកបាទអញ្ចឹងដើម្បីធ្វើចុច shortcut យើងចុច Control Alt ហើយនឹងអក្សរ U បាទអញ្ចឹងយើងចុចប៉ុណ្ណឹងមកយើងបន្ថយនេះនៅកន្លែង line នេះយើងយករាងកម្ដៅតិចមកបាទខ្ញុំយកប៉ុណ្ណឹងអូខេហើយយើងសេរីនៅកន្លែងនេះតិចមកយើងចង់តែវារាងសឬក៏រាងក្រហមយើងសេរីតាមហ្នឹងណាបាទខ្ញុំយកប៉ុណ្ណឹងហើយជំនួសបន្ទាប់គឺខ្ញុំនឹងបន្ថែមពន្លឺនៅចំណុចនេះវិញបាទអញ្ចឹងដើម្បីបន្ថែមពន្លឺនឹងបានយើងឲ្យស្ដាំសិនមក convert វាទៅជា smart object បាទអញ្ចឹងបន្ទាប់ពីបានប៉ុណ្ណឹងហើយខ្ញុំថែម brush វានៅកន្លែងនេះបន្តិចណាអញ្ចឹងយើងចុចលើវាមកខ្ញុំកាត់ layer វាមួយហើយយក brush យើងធ្វើ brush ហ្នឹងឲ្យវារាងស្ប៉ែតិចទៅយើងទាញវាមកបែបហ្នឹងហើយយើងទាញនេះក្រោមបន្តិចណាបាទអូខេអញ្ចឹង brush យើងយកពណ៌សមកបាទខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំបន្ថយ fill វាបន្តិចអូខេខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំចូលទៅ filter ខ្ញុំដាក់រាងឲ្យវា blur ជះរាងមក blur តិចណាបាទអូខេខ្ញុំយកប៉ុណ្ណឹងហើយចុច OK ហើយយើងមកបន្ថយ fill បន្ថែមតិចទៀតមកបាទអញ្ចឹងខ្ញុំសម្រេចថាខ្ញុំយកប៉ុណ្ណឹងជំហានបន្ទាប់គឺខ្ញុំនឹងទាញរូប burger របស់យើងមកដាក់នៅចំណុចនេះបាទអញ្ចឹងឥឡូវយើងចូលទៅទាញរូប burger របស់យើងមកដាក់មកយើងទាញបែបហ្នឹងហើយយើងមកបន្លែងនៅលើនេះវិញបាទយើងពង្រួមវាតូចតិចមកអូខេយើងដាក់ប៉ុណ្ណឹងតោះអញ្ចឹងបន្ទាប់ពីបានប៉ុណ្ណឹងហើយខ្ញុំសូមedit នៅ color រូប burger នេះតិចសិនណាដោយសារវារាងភ្លឺពេកអញ្ចឹងដើម្បីកែ color វាបានយើងចូលមកនេះមកហើយយកពាក្យថា reverse បាទទាញវារាងកម្ដៅតិចមកទៅតងក្នុងកន្លែងនេះយើងអាចcreate clipping mask វាសិនណាដើម្បីឲ្យវាចូលមកក្នុងរូប burger របស់យើងនេះបាទឥឡូវខ្ញុំសម្រាប់យកប៉ុណ្ណឹងហើយខ្ញុំសូមបរិចរូបនឹងបន្តិចទៀតសិនបាទសូមបរិចបន្តិចទៀតអូខេខ្ញុំសម្រេចថាយកប៉ុណ្ណឹងហើយជំហានបន្ទាប់គឺខ្ញុំនឹងបន្ថែមនៅ background បន្ថែមទៀតណាអញ្ចឹង background ហ្នឹងខ្ញុំមានស្រាប់ទេខ្ញុំចូលមកកន្លែងនេះហើយចូលមកនេះមកយក background បាទអញ្ចឹងយើងទាញទៅដាក់នៅក្នុង Photoshop ដែរទៅបាទអញ្ចឹងដោយសារ background នេះវារាងជាពន្លឺខ្លាំងពេកអញ្ចឹងខ្ញុំសូមបន្ថយ fill វាបន្តិចដើម្បីឲ្យវាស៊ីជាមួយ background ពណ៌ខ្មៅរបស់យើងនេះណាបាទអញ្ចឹងដើម្បីបន្ថយបានយើងចូលមក fill នេះមកហើយយើងបន្ថយ fill ហ្នឹងបន្តិចយើងតឡើងបន្តិចសិនមកហើយយើងមកដាក់វារាង blur បន្តិច background ហ្នឹងអញ្ចឹងទីតទៅនឹងដាក់ blur ហើយយើងចេះហើយខ្ញុំបង្ហាញពីដំបូងម្ដងហើយបាទអញ្ចឹងខ្ញុំសម្រេចថាយក background នេះបែបហ្នឹងហើយចំណុចបន្ទាប់ទៀតខ្ញុំនឹង add នៅរូបពី3ទៀតដើម្បីដាក់នៅតាមខាងនេះណាបាទអញ្ចឹងជាជំហានដំបូងខ្ញុំនឹងដាក់រូបភេទជ្ជៈ Coca-Cola មួយទៀតអូខេទាក់ទងទៅនឹងភេទជ្ជៈនេះគឺខ្ញុំដាក់នៅគៀននេះបាទអញ្ចឹងទាក់ទងទៅនឹងរូបនេះផងដែរគឺខ្ញុំដាក់ gradient នៅវាដើម្បីឲ្យអាក្រោមនេះខ្ញុំអត់ចង់បានឲ្យវាឃើញរាងដិតបែបហ្នឹងទេខ្ញុំចង់បានវាជាស្មៅដែលជះពីក្រោមឡើងលើណាបាទអញ្ចឹងដើម្បីដាក់ gradient ហ្នឹងបានយើង add មកហើយវាមួយសិនមកហើយចូលមក gradient ហើយកន្លែងនេះយើងយក basic យកហ្នឹងមកបាទអញ្ចឹងយើងទាញមកទាញពីក្រោមឡើងលើមកយើងទាញបែបហ្នឹងអូខេខ្ញុំព្យាយាមទាញបន្តិចណាបាទខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំ convert វាទៅជា smart object សិនទៅមកខ្ញុំចូលទៅ filter ខ្ញុំដាក់វារាង blur ដដែលបាទ blur តិចឬខ្លាំងអាស្រ័យលើយើងកំណត់ណាទាក់ទងនឹងកន្លែងហ្នឹងបើសិនជាយើងចង់ឲ្យឃើញច្បាស់យើងបន្ថយតិចមកក៏តែបើសិនជាយើងចង់ឲ្យឃើញព្រាខ្លាំងយើងតឡើងវិញបាទឥឡូវខ្ញុំយកប៉ុណ្ណឹងហើយយើងចុច OK មកបាទចំណុចបន្ទាប់ទៀតគឺខ្ញុំនឹងដាក់រូប port នេះអូ
Kêដាក់នៅក្នុងនេះបាទខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំដាក់ blur វាទៀតកន្លែងហ្នឹងខ្ញុំសូមរៀងលឿនដោយសាររៀងបង្ហាញជាងច្រើននៅកន្លែងហ្នឹងបាទអូខេខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំបន្ថយ fill វាតិចទៀតបាទអញ្ចឹងយើងបានប៉ុណ្ណឹងហើយសូមបរួមតិចទៀតដោយសារមើលទៅវារៀងធំដែររូបហ្នឹងអូខេខ្ញុំយកប៉ុណ្ណឹងហើយចុចសញ្ញាគ្រីសបាទជំរាបទៅទៀតគឺខ្ញុំនឹងដាក់រូបរបស់នេះហើយយើងទាញចូលហ្នឹងតោះយើងបានប៉ុណ្ណឹងយើងបរួមវាតិចសិនណាបាទអ្នកទាំងគ្នា complete convert វាទៅជា smart object ផងបានប៉ុណ្ណឹងហើយខ្ញុំដាក់វានៅជាងនេះខ្ញុំរៀងទាញវាឲ្យវាចេញរៀងតិចណាកន្លែងហ្នឹងអូខេខ្ញុំទាញវាមកបែបហ្នឹងហើយខ្ញុំដាក់វារៀងជាង blur បន្តិចទៀតបាទខ្ញុំសម្រេចថាយកប៉ុណ្ណឹងទូទៀតគឺខ្ញុំនឹងទាញរូបនេះដាក់នេះហើយខ្ញុំលុប background នេះចេញទៀតសិនបាទមក Git Asset Tool ហើយយើងលុបមកតោះខ្ញុំបន្ទាប់យើងទាញរូប shape ហ្នឹងទៅដាក់មក brush ហ្នឹងទៅដាក់មកអូខេខ្ញុំបានប៉ុណ្ណឹងហើយខ្ញុំសុំកែពណ៌អ្នកគ្នាហ្នឹងដើម្បីកែវាបានចុច Ctrl A មកស U បាទចុច A ស U មកយើងយកពណ៌អីក៏បានគិតថាយើងឆ្លាញ់ហើយខ្ញុំយកពណ៌ខំចុះបាទហើយកន្លែងនេះវារៀងចេញសអញ្ចឹងយើងអាចប្រើមក Git Asset Tool លុបវាបានតទៀតឥឡូវចូលទៅដល់សរសេរសចឹងដើម្បីសរសេរសបានយើងចូលមកកន្លែង sorting នេះបាទចូលកន្លែង sorting មកយើងចុចចឹងដោយសារអក្សរហ្នឹងខ្ញុំមានស្រាប់ទេខ្ញុំសុំ copy តែម្ដងណាយើងសេរីវាតិចសិនមកដាក់វា style រៀងវាតិចមកដើម្បីមើលទៅវាស្អាតជាងដែលយើងដាក់ត្រង់ពេកណាអូខេកន្លែងហ្នឹងខ្ញុំយកប៉ុណ្ណឹងហើយចំណុចបន្ទាប់ទៀតគឺខ្ញុំមកសរសេរពាក្យបន្ថែមទៀត base base នេះខ្ញុំសរសេរខុសហើយខ្ញុំកែឡើងវិញមកបាទខ្ញុំសម្រេចថាយកពូនហ្នឹងហើយខ្ញុំសុំលេង style អក្សរនេះតិចណាចឹងដើម្បីលេង style បានចូលមក FX នេះមកចង់លេង style ជាមួយគេយើងចូលទៅកន្លែងហ្នឹងទៅបាទចូលមក setting សិនបាទអញ្ចឹងយើងចូលមក pattern overlay ហើយយើងឆ្លាញ់ style វិញណាយើងចូលមកសេរីវានៅកន្លែងនេះណាសារអក្សរហ្នឹងខ្ញុំចង់ដាក់វាជារៀងមានរូបមួយដែលដិតនៅក្នុងអក្សរហ្នឹងបាទអញ្ចឹងយើងសេរីទៅតាមហ្នឹងទៅអូខេខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំចូលអូខេណាជំរាបបន្ទាប់គឺខ្ញុំដាក់នៅកន្លែង special នេះមួយទៀតបាទក្នុងនឹង special នេះខ្ញុំដាក់ថា shadow ទេអូខេខ្ញុំយកប៉ុណ្ណឹងហើយចុចអូខេមកអូខេខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំ copy brush នេះមកលេង style នៅកន្លែងហ្នឹងបន្តិចយើងសេរីវាប៉ុណ្ណឹងសិនមកហើយយើងប្រើវាធ្វើវាឲ្យ scale ដើម្បីយើងសេរីខ្សែខាងមុខនេះវារៀងស្រួចចូលគ្នាណាបាទយកប៉ុណ្ណឹងមកហើយខ្ញុំសុំបដូរ color mode វាសិន Ctrl A អក្សរ U មកខ្ញុំដាក់វាទៅជាពណ៌អូខេខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំ copy អានឹងមួយទៀតចឹងដើម្បី copy បានយើងចុច A ចូលមកយើងទាញវាមកខាងនេះមកបាទហើយយើងបរួមអក្សរនឹងរូបហ្នឹងឲ្យរៀងតូចជាងហ្នឹងបាទខ្ញុំយកប៉ុណ្ណឹងខ្ញុំសុំត្រឡប់រូបនេះតិចសិន Ctrl T មកយើងយកពាក្យខាងលើនេះមកវាត្រឡប់ឲ្យបាទចាហ្នឹងអាស្រ័យលើយើងកំណត់ចាំបានប៉ុណ្ណាយកប៉ុណ្ណឹងទៅបាទឥឡូវខ្ញុំសម្រេចថាយកប៉ុណ្ណឹងហើយកន្លែងនេះគឺខ្ញុំសរសេរសthêmទៀតហើយខ្ញុំក៏ដាក់ logo មួយដែរនៅកន្លែងហ្នឹងបាទហើយខ្ញុំនឹងដាក់ logo មួយទៀតនៅកន្លែងហ្នឹងបាទនេះគឺជា logo ដែលខ្ញុំយកទៅដាក់ទីបែបហ្នឹងណាហើយខ្ញុំសុំ
crop វាយកទៅប៉ុណ្្នេះទេយើង control J ណាបាទដើម្បី copy រូបភាពហ្នឹងយកចេញទៅរាងវងមួយបែបហ្នឹងហើយយើងលុប background នេះចោលមកតោះហើយទាក់ទងនឹង background សនេះយើងប្រើ Magic Eraser Tool មកលឿនយើងចុចតែមួយវាបាត់អស់បាទអូខេប៉ុណ្ណឹងហើយយើងបន្ថែមresolution វាតិចមកដោយសារ resolution វាទាបអញ្ចឹងវាអាចនឹងរូបហ្នឹងវាអត់សូវច្បាស់អញ្ចឹងយើងចុច OK មកបាទចំណុចបន្ទាប់ទៀតគឺយើងទាញវាមកដាក់នៅ poster របស់យើងមកយើងព្រមយើង convert វាទៅជា smart object សិនណាហើយយើងព្រមវាមកដើម្បីកុំឲ្យរូបរបស់យើងវាព្រាលបាទហើយយើងកែហ្នឹងទៅជាពណ៌សវិញយើងចុច control ចូលមកហើយយើងចុច Alt អក្សរ U បាទយើងទៅឡើងយើងគិតកន្លែងនេះមកហើយយើងធ្វើវាទៅជាពណ៌សអញ្ចឹងទាញអាក្រោមនេះអស់មកបាទប៉ុណ្ណឹងហើយយើងចុច OK មកចំណុចបន្ទាប់គឺខ្ញុំព្រមវាបន្តិចសិនបាទប៉ុណ្ណឹងហើយខ្ញុំគូ shape មួយនៅកន្លែងនេះបាទដាក់សញ្ញាព្រួយនឹងបាញ់ចូលមក pen tool មកហើយយើងចូលមក stroke ហើយកន្លែងនេះយើងយក shape ណាហើយយើងកន្លែង fill យើងចុចយកណាស់មកយើងបិទ fill ហ្នឹងចេញយើងយកទៅ shape វិញបាទអញ្ចឹង shape យើងអាចទៅឡើងឬក៏បន្ថយទំហំនៃសញ្ញាព្រួយរបស់យើងឬក៏ shape របស់យើងហ្នឹងចុចកន្លែងនេះមួយមកហើយយើងចុចជួបកន្លែងនេះហើយកន្លែងនេះយើងកាត់អានេះចោលមួយអញ្ចឹងដើម្បីកាត់បានយើងចុច Alt ជួបមកចុចកន្លែងនេះអូខេខ្ញុំបន្ទាប់យើងចុចកន្លែងនេះមកយើងចុចជួប back សិនដោយសារវាខុសកន្លែងហ្នឹងបាទហើយខ្ញុំយក style មួយនេះបាទខ្ញុំយកប៉ុណ្្នឹងសិនហើយខ្ញុំសុំសេរីទេសិនណាដោយសារគឺថាប៉ុណ្្នឹងវាអត់ទាន់ស្អាតទេអញ្ចឹងយើងចុចនេះមកបាទប៉ុណ្្នឹងហើយយើងចុចcontrol T យើងចុច mouse ស្ដាំយើងពាក្យ verb នេះមកយើងសេរីបានទេបាទតោះឥឡូវខ្ញុំប្រើ ellipse tool មួយទៀតដើម្បីដាក់នៅតម្លៃនៅកន្លែងនេះមួយបាទអញ្ចឹងយើងចុច mouse ស្ដាំមកយើងយក ellipse tool អញ្ចឹងយើងគូវាមកខ្ញុំយកប៉ុណ្ណឹងហើយទាក់ទងទៅនឹង ellipse tool គឺខ្ញុំដាក់ background fill របស់វាជាពណ៌ខ្មៅហើយអូខេចេះស្អីយកពណ៌ខ្មៅទៅហើយកន្លែង stroke ខ្ញុំយកពណ៌លឿងអូខេយកប៉ុណ្ណឹងហើយយើងអាចតម្លើង size បានទាក់ទងនឹង stroke របស់យើងចាំមិនទុយធំយើងតម្លើងទៅតាមហ្នឹងមកអញ្ចឹងខ្ញុំសម្រាប់ថាយកប៉ុណ្ណឹងហើយខ្ញុំចុចមកចូលមក layer វិញខ្ញុំទាញអាហ្នឹងមកក្រោមបន្តិចដើម្បីឲ្យវារូបហ្នឹងវានៅក្រោយ burger របស់យើងដែរអូខេឥឡូវកន្លែងនេះខ្ញុំទៅសេសមួយទៀត only សេវាថា only យើងអាចបដូរ font បានបើសិនជាគិតថា font ហ្នឹងវាអត់ដែរវាអត់ស្អាតទេយើងអាចបដូរបានដែរខ្ញុំ copy អក្សរនេះទៀតសិនដោយសារខ្ញុំត្រូវបន្ថែមអក្សរនៅកន្លែងនេះទៀតណាបាទអញ្ចឹងនៅចុងបញ្ចប់នៃ poster របស់យើងគឺខ្ញុំសម្រេចថាយកប៉ុណ្ណឹងហើយបើសិនជាអ្នកនរគ្នាមានតងឬក៏អត់ទាន់នៅចំណុចណាមួយចឹងអាចសួរខ្ញុំបានណាបាទអញ្ចឹងនៅចុងបញ្ចប់នៃវីដេអូនេះគឺសូមអ្នកនរគ្នាជួយ subscribe នៅក្នុង channel YouTube របស់ខ្ញុំផងណាដើម្បីទទួលបាននៅវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលា